គឺរថយន្ត Highlander បើកបុកម៉ូតូ Viva បណ្ដាលឲ្យរងរបួសម្នាក់ចាយុវជនម្នាក់បានរងរបួសធ្ងន់ចាត្រូវបានរថយន្តសង្គ្រោះដឹកយកទៅមន្ទីរពេទ្យភ្លាមៗចាខណៈដែលរូបគេកំពុងតែជិះម៉ូតូ Viva មួយគ្រឿងចាហើយត្រូវរថយន្ត Highlander ហ្នឹងបុកពេញទំហឹងតែម្ដងហើយបើកកិច្ចខ្លួនបាត់ស្រមោលតែម្ដងហេតុការណ៍នេះបានកើតឡើងនៅចំណុចខាងត្បូងវត្តទួលសង្កែតាមបណ្ដោយផ្លូវលេខ90ចាកែងផ្លូវលេខ61ស្ថិតក្នុងសង្កាត់ទួលសង្កែខណ្ឌរិស្សីកែវយោងតាមប្រភពពីកន្លែងកាត់ហេតុបានឲ្យដឹងថាមុនពេលកាត់ហេតុគេឃើញចាបុរសជាយុវជនម្នាក់ហ្នឹងជិះម៉ូតូ Viva មួយគ្រឿងពណ៌ក្រហមពាក់ស្លាកលេខចាកណ្ដាលធ្វើដំណើរតាមបណ្ដោយផ្លូវចា90ក្នុងទិសដៅពីជើងទៅត្បូងមកដល់ចំណុចកាត់ហេតុក៏ស្រាប់តែមានរថយន្ត Highlander មួយគ្រឿងមិនចាំស្លាកលេខធ្វើដំណើរក្នុងទិសដៅពីកែតលិចហើយបានបត់ទៅជើងបានជ្រួតបុកម៉ូតូពេញទំហឹងរងរបួសធ្ងន់ចានេះសិតសឹងតែជីបត់អត់បានមើលណាបានមើលធំធៅបត់វូតែម្ដងចាហើយគាត់អ្នកជីម៉ូតូពីក្រោយហ្នឹងគាត់អត់បានប្រុងប្រៀបដែរចាបើសញ្ញោភ្លាមបត់ឈ្វីភ្លាមគាត់ថាសញ្ញោចាំស្អែកបើសិនជាប្រាំងបូមវិញចាប្រាំងបូមងួនទៀតណាបាទអានេះប្រាំងស្បែកយើចាំទៅគឺអត់តាន់ទាំងអស់អមឯក៏មិនតាន់ដែរសំបើឡើងក៏អមតាន់ដែរគេថាប្រាំងគេចាប់ប្រាំងពី20ម៉ែត្រមុន30ម៉ែត្រមុនប្រអងមុនបាទមិនមែនឯងមកដល់ភ្លាមសញ្ញោភ្លាមបត់ភ្លាមជូនអ្នកមកក្រោយគេមិនដឹងថាឯងសញ្ញោអីបត់អីដឹងស្របគ្នាលហូតហ្នឹងណាមកវ៉ាល់អញ្ចឹងមិនប្រកាន់កាន់នេះក្រោយអត់ដឹងអីសោះហ្នឹងចាហើយបើសិនគេអ្នកក្រោយគេដប់កូនង៉ែតក៏ដប់អីទៀតធ្ងន់ទៀតណាចាបវាក់ផ្នែកមើលទៀតណាអញ្ចឹងនេះមកពីការធ្វើដំណើរបើកបោខ្វះគេថាការប្រុងប្រយ័ត្នចាណាខ្វះការប្រុងប្រយ័ត្នមិនបើដឹងយើងបត់យឺតអីមើលទៅសញ្ញោមានអីមានបត់ទៅឆ្វេងស្ដាំមានអញ្ចឹងមិនមែនគេមិនមែនខាងបលីចរាចរក៏បានប្រាប់ទេម៉ូតូជីត្រូវមានកញ្ចក់ត្រូវពាក់មួកកញ្ចក់ដើម្បីឲ្យអ្នកឯងមើលខាងក្រៅខាងក្រៅហ្នឹងគឺមានម៉ូតូគេអត់ណាបើសិនជាយើងមិនបាក់អត់មានភ្លើងសញ្ញោខូចដៃដៃណាលឿនណាបើថាបត់ឆ្វេងដៃឆ្វេងទៅគេឃើញច្បាស់ណាឃើញច្បាស់ជាងសញ្ញោទៀតបត់ស្ដាំទៅដៃស្ដាំទៅឃើញច្បាស់ជាងសញ្ញោទៀតប៉ុន្តែម៉ូតូវាច្រើនគឺគេមានសញ្ញោហើយលូតាតែម៉ូតូឯងដាច់ពូលទៅចូលឆែកទៅមិនមែនឈីអីណាគឺចូលតែឆែកទៅឆែកនៅកន្លែងជាងនៅបងដូនមកគ្រាប់មកបាទយើងសញ្ញោទៅដូចខ្ញុំហីបើជិះម៉ូតូខ្ញុំសញ្ញោលើកដៃទៀតខ្លាចសញ្ញោគេអត់ឃើញក៏លើកដៃលើកដៃដូចគេរំដូចគេហាកញ្ចក់ឯណាលើកដៃមិនគេឃើញតែខ្លះអ្នកជិះពីក្រោយវាយដៃទៀតណាបាទលើកដៃអីមកសញ្ញោហាសញ្ញោខ្លាចគេមើលមិនឃើញមកលើកដៃអាខ្លះសញ្ញោហើយដល់បុកទៀតមិនបាច់ទៅបាទអញ្ចឹងមកបើយើងជិះខ្វះការប្រុងប្រយ័ត្នដល់ពេលវាមិនអីវានាំទុកដល់គេដល់ឯងនេះចាបាទអានោះសញ្ញោភ្លាមវាយភ្លាមដូចបដាលហ្នឹងសញ្ញោច្រឡោឆ្វេងវាយស្ដាំមកភ្លាមភ្លាមអត់ទុកទេណាដូចគាត់តែខ្លះយើងសញ្ញោ20ម៉ែត្រមុនគេថាម៉េចសញ្ញោទុកស្អាតបត់តែមិនដឹងចឹងវិញទៀតណាបាទអញ្ចឹងក្បួនគេទៅសញ្ញោ20ម៉ែត្រមុនចាអរគុណច្រើនចាយើងបានបញ្ចប់ហើយនៅវគ្គព័ត៌មានសន្តិសុខសង្គមហើយវគ្គក្រោយយើងនឹងជួបនៅ